សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូននៅតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីដាខ្ញុំមកលើយើងនៅអត្តបទព្រមមានថ្មីមេទៀតហើយដែលមានចំណងជើងថារំភើបជំនួសអតីតតារាចម្រៀងលោកច័ន្ទសម័យបានក្លាយជាអគ្គនាយកក្រុមហ៊ុនធំមួយក្រោយខិតខំតស៊ូមួយរយៈពេលធំ ជាជាប្រិមត្តពុកម៉ែបងប្អូនជាច្រើនប្រហែលជាជាបដង្ហែថាតារាចម្រៀងលោកច័ន្ទសម័យក្រោយពីព្យាយាមបាត់បង់ពីការរស់នៅក្នុងជីវភាពដ៏លំបាកអរិយាពេលជាង20ឆ្នាំពេលនេះត្រូវទម្លាយជាសាធារណៈបន្ទាប់ពីមិត្តភ័ក្តិរបស់លោកលួចទៅចែកចាយតាមបណ្ដាញសង្គមធ្វើឲ្យមហាជននិងអ្នកសិល្បៈជាច្រើនមានចិត្តអាណិតនិងបន្តជួយឧបត្ថម្ភដល់លោកជាបន្តបន្ទាប់ ដែលយោងតាមការរៀបរាប់ពីសាច់រឿងជីវិតដ៏កំសត់លោកច័ន្ទសម័យនិងភរិយាព្រមទាំងកូនកូនពិតជាជួបប្រទះនឹងបញ្ហាជាច្រើនរោគប្រឹកខ្វល់ងាចរោគមួយថ្ងៃរោគមួយថ្ងៃដោយសារតែលោកច័ន្ទសម័យដែលជាមេគ្រួសារទំនុកបំរុងគ្រួសារទាំងមូលធ្លាក់ខ្លួនមានជំងឺរបេងឆ្អឹងមិនអាចដើរបានស្រួលបួលដោយគេរហូតលោកបង្ខំចិត្តផ្អាកពីការងារសិល្បៈ នឹងខិតខំរកតាមគ្រប់វិធីដូចជាស្ទូត្រីចិញ្ចឹមគ្រួសារជាដើមក្នុងនោះដែរក្រោយភ្លៀងបេកស្រឡះដោយមានការជ្រោមជ្រែងផ្ដល់កម្លាំងចិត្តពីសប្បុរសធម៌និងមិត្តក្នុងក្រៅរង្វង់សិល្បៈលោកច័ន្ទសម័យក៏បានចូលប្រឡូកក្នុងវិស័យសិល្បៈដូចដើមហើយលោកត្រូវបានឡើងច្រៀងតាមបណ្ដាកម្មវិធីប្រគំតន្ត្រីនានា យ៉ាងណាមិញអ្វីដែលកាន់តែគួរឲ្យកត់សម្គាល់នោះគឺក្នុងកំឡុងឆ្នាំ2021នេះលោកច័ន្ទសម័យហាក់កាន់តែមានជីវិតប្រសើរឡើងវិញដែលលោកបាននឹងកំពុងក្តោបតំណែងជានាយកប្រតិបត្តិនៃក្រុមហ៊ុនអចលនទ្រព្យមួយមានឈ្មោះថាក្រុមហ៊ុន C-Dylan បានចាស់សម្រាប់អត្តមត់ព្រមមីនីក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទកសុំអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់សូមអរគុណនិង